ជាកិច្ចចាប់ផ្ដើមលោកភីសុភាដានឹងជូនដើមរឿងព័ត៌មានសំខាន់សំខាន់ពិធីបន់សពលក្ខណៈឯកជនត្រូវរៀបចំឡើងសម្រាប់សពអតីតប្រធាននាយកដ្ឋានអាមេរិកលោក George H.W. Bush ការចរចាជុំថ្មីសម្រាប់សន្តិភាពក្នុងប្រទេសយេម៉ែនធ្វើឡើងក្នុងប្រទេសស៊ុយអែតសមាជិកអង្គការ OPEC ជួបប្រជុំគ្នាផ្ដោតលើការកាត់បន្ថយផលិតកម្មប្រេងនៅក្នុងការផ្សាយរបស់ VOA នៅរាត្រីនេះយើងមានសេចក្តីរាយការណ៍អំពីអាញាធរកម្ពុជាបណ្ដាញជនជាតិចិនដែលប្រព្រឹត្តបទល្មើសបច្ចេកវិទ្យាចេញពីកម្ពុជាជាង200នាក់លោកកៅវ៉ាន់ធរអ្នកនាំពាក្យអគ្គនាយកដ្ឋានអន្តរប្រវេសន៍នៃក្រសួងមហាផ្ទៃបានថ្លែងថាក្នុងសេចក្តីប្រកាសរបស់ក្រសួងមហាផ្ទៃកាលណាមានបទល្មើសអញ្ចឹងគេបណ្ដឹងចេញគេហាមមិនឲ្យចូលហើយអញ្ចឹងបន្ទាប់ពីសេចក្តីរាយការណ៍នេះយើងខ្ញុំនឹងមានកម្មវិធី Hello VOAនៅរាត្រីនេះយើងនឹងពិភាក្សាអំពីការប្រែប្រួលនិន្នាការនយោបាយកម្ពុជាដោយយើងមានលោកសំរងស៊ីមេដឹកនាំគណៈបកសង្គ្រោះជាតិម្នាក់និងលោកប៉ុនសៅរីអ្នកនាំពាក្យគណៈបកសង្គ្រោះជាតិនៅអាមេរិកជាវាគ្មិនសូមលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍នេះហើយនឹងកម្មវិធី Hello VOA ក្រោយព័ត៌មានអន្តរជាតិដែលផ្សាយផ្ទាល់ដោយលោកភីសុភាដាលោកសុភាដាសូមអញ្ជើញលោកចា៎អរគុណមូរីវ៉ាន់ក្រុមគ្រួសាររបស់អតីតប្រធាននាយកដ្ឋានអាមេរិកលោក George Herbert Walker Bushនឹងរៀបចំពិធីបន់សពជាលក្ខណៈឯកជនជូនលោកនៅថ្ងៃប្រហ័សនេះនៅក្នុងទីក្រុង Houston រដ្ឋ Texas ដែលជាទីក្រុងដែលលោកចាត់ទុកថាជាស្រុកកំណើតយន្តហោះដែលដឹកសពរបស់លោក George H.W. Bush ពីរដ្ឋធានី Washington បានធ្វើដំណើរទៅដល់ទីក្រុង Houston កាលពីយប់ថ្ងៃពុធម្សិលមិញហើយសពរបស់លោកត្រូវបានបញ្ជូនទៅកាន់ព្រះវិហារគ្រីស្ទសាសនា Saint Martin's Episcopalនៅទីនោះសពរបស់លោកត្រូវតម្កល់មួយយប់ដូច្នេះសាធារណជនអាចមកមើលសពរបស់លោកបន្ទាប់ពីពិធីបន់សពជាលក្ខណៈឯកជននៅថ្ងៃប្រហ័សនេះបញ្ចប់ទៅសពរបស់លោក George H.W. Bush នឹងត្រូវបញ្ជូនតាមរថភ្លើងពិសេសចម្ងាយ120គីឡូម៉ែត្រទៅកាន់ទីក្រុង College Station នៅភាគខាងជើងដើម្បីបញ្ចុះសពរបស់លោកនៅឯបណ្ណាល័យប្រធានាធិបតីក្នុងបរិវេណសាកលវិទ្យាល័យ Texas A&M សពរបស់លោកនឹងត្រូវបញ្ចុះចិត្តសពរបស់ភរិយាលោកគឺលោកស្រី Barbara ដែលបានស្លាប់កាលពីដើមឆ្នាំនេះនឹងសពកូនស្រីរបស់លោកឈ្មោះ Robin ដែលបានស្លាប់ដោយសារជំងឺមហារីកឈាមកាលពីនៅក្មេងលោក George H.W. Bush និងភរិយារបស់លោកបានរួមរស់ជាមួយគ្នាជាប្តីប្រពន្ធបាន73ឆ្នាំកាលពីថ្ងៃពុធម្សិលមិញប្រធាននាយកដ្ឋានអាមេរិក5រូបបានមកចូលរួមពិធីបន់សពរបស់លោកអតីតប្រធាននាយកដ្ឋាន George H.W. Bush នៅមហាព្រះវិហារគ្រីស្ទសាសនាជាតិក្នុងរដ្ឋធានី Washingtonលោក George H.W. Bush បានទទួលមរណភាពកាលពីថ្ងៃសុក្រសប្តាហ៍មុនក្នុងជំន ਮੀ អាយុ94ឆ្នាំនៅក្នុងរដ្ឋ Texas ក្រុមជំនួសនានានៅក្នុងប្រទេសយេម៉ែនកំពុងស្ថិតនៅក្នុងប្រទេសស៊ុយអែតដើម្បីចូលរួមនៅក្នុងជុំថ្មីនៃការចរចាសន្តិភាពដើម្បីបញ្ចប់សង្គ្រាមរយៈពេល4ឆ្នាំដែលបានរុញច្រានប្រទេសយេម៉ែនឲ្យស្ទើរតែធ្លាក់ទៅក្នុងគ្រោះទុរភិក្សការចរចាសន្តិភាពដែលសម្របសម្រួលដោយអង្គការសហប្រជាជាតិនេះបានចាប់ផ្ដើមនៅថ្ងៃប្រហ័សនេះនៅក្នុងទីក្រុងរីមបូការចរចានេះគឺជាការចរចាលើកដំបូងរវាងរដ្ឋាភិបាលយេម៉ែនដែលគ្រប់គ្រងដោយប្រទេសអារ៉ាប៊ីសាអូឌីតនិងពួកឧទាមហ៊ូធីដែលគ្រប់គ្រងដោយប្រទេសអ៊ីរ៉ង់នៅក្នុងរយៈពេល2ឆ្នាំកន្លងមកនេះការចរចាថ្មីៗទាំងនេះកំពុងធ្វើឡើងស្របពេលដែលមានការខឹងសម្បារពីអន្តរជាតិកើនឡើងតាក់ទិននឹងវិបត្តិមនុស្សធម៌បន្ទាន់និងអំពើឃាតកម្មកាលពីពេលថ្មីៗនេះលោកអ្នកកាសែតអារ៉ាប៊ីសាអូឌីតលោក Jamal Khashoggi នៅស្ថានកុងស៊ុលអារ៉ាប៊ីសាអូឌីតក្នុងប្រទេសទូគីលោក Zubair Iqbal អ្នកសិក្សាស្រាវជ្រាវនៅវិទ្យាស្ថានមជ្ឈមបូព៌ាដែលមានមូលដ្ឋាននៅក្នុងរដ្ឋធានី Washington បានប្រាប់ VOA ថាប្រទេសអារ៉ាប៊ីសាអូឌីតត្រូវបានជំរុញឲ្យមកកាន់តុចរចាដោយសារតែវិធានការរបស់ព្រឹទ្ធសភាសហរដ្ឋអាមេរិកដែលជំរុញឲ្យកាត់ផ្តាច់ជំនួយទៅកាន់រដ្ឋាភិបាលអារ៉ាប៊ីសាអូឌីតដើម្បីជាការឆ្លើយតបទៅនឹងការសម្លាប់លោក Khashoggiលោក Martin Griffiths មន្ត្រីអង្គការសហប្រជាជាតិដែលចរចារវាងភាគីទាំងពីរបានបញ្ជាក់ថាបញ្ហាចម្បងដែលត្រូវពិភាក្សាគឺការគ្រប់គ្រងប្រលានយន្តហោះអន្តរជាតិសំខាន់របស់ប្រទេសយេម៉ែនលទ្ធភាពផ្នែកមនុស្សធម៌និងកិច្ចព្រមព្រៀងចែកអំណាចដែលអាចទៅរួច
លោក Zubair Iqbal និយាយថាការចរចានៅក្នុងប្រទេសស៊ុយអែតនេះអាចចាត់ទុកថាជាចំណុចចាប់ផ្ដើមដើម្បីកសាងភាពជឿជាក់ក្នុងកម្រិតមួយចំនួនរវាងភាគីប្រឆាំងទាំងពីរដូច្នេះភាគីទាំងពីរអាចត្រឡប់ទៅនិយាយជាមួយនឹងអ្នកគ្រប់គ្រងរបស់ពួកគេនិងរកដំណោះស្រាយដែលអាចអនុញ្ញាតឲ្យមានការសម្របសម្រួលមួយចំនួននៅពេលអនាគតសមាជិកនៃអង្គការបណ្ដាប្រទេសនាំចេញប្រេងដែលហៅកាត់ថា OPEC ត្រូវគេរំពឹងថានឹងឯកភាពគ្នាលើការកាត់បន្ថយផលិតកម្មប្រេងនៅពេលដែលពួកគេជួបប្រជុំគ្នានៅក្នុងទីក្រុងវីយ៉ែនប្រទេសអូទ្រីសនៅថ្ងៃប្រហែលនេះប៉ុន្តែគេនៅមិនទាន់ច្បាស់ទេថាតើប្រទេសទាំងនោះអាចធ្វើឲ្យបណ្ដាប្រទេសផលិតប្រេងផ្សេងទៀតគ្រប់គ្រងគម្រោងរបស់ពួកគេនៅក្នុងការពិភាក្សានៅថ្ងៃសុក្រស្អែកឬក៏អត់វិធានការនេះគឺជាការឆ្លើយតបទៅនឹងការធ្លាក់ចុះតម្លៃប្រេងឆៅ 20% ក្នុងរយៈពេល2ខែកន្លងមកនេះដែលបណ្ដាលមកពីសេដ្ឋកិច្ចពិភពលោកចុះខ្សោយនិងការកើនឡើងផលិតកម្មប្រេងនៅក្នុងសហរដ្ឋអាមេរិកតម្លៃប្រេងបានធ្លាក់ចុះតាំងពីខែតុលាមកបន្ទាប់ពីប្រទេសអារ៉ាប៊ីសាអូឌីតបានបង្កើនផលិតកម្មប្រេងរបស់ខ្លួនដើម្បីប៉ះប៉ូវដល់ការធ្លាក់ចុះការនាំចេញប្រេងរបស់ប្រទេសអ៊ីរ៉ង់សារ៉ុនអាមេរិកបានដាក់ទណ្ឌកម្មលើប្រទេសអ៊ីរ៉ង់ប៉ុន្តែបានលើកលែងដល់អ្នកទិញប្រេងឆៅមួយចំនួនរបស់អ៊ីរ៉ង់ប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំបានព្រមានអង្គការ OPEC ថាការកាត់បន្ថយផលិតកម្មឬក៏ការបង្កើនតម្លៃប្រេងគឺមិនមែនជាជម្រើសនោះទេនៅឯកិច្ចប្រជុំ G20 ក្នុងប្រទេសអាសង់ទីនប្រធានាធិបតីរុស្ស៊ីលោក Vladimir Putin បានបញ្ជាក់ថាមានការឯកភាពគ្នានៅក្នុងការកាត់បន្ថយទិន្នផលប្រេងក្នុងចំណោមប្រទេសផលិតប្រេងនានាដែលក្នុងនោះមានទាំងប្រទេសរុស្ស៊ីផងដែរជាបន្តបន្ទាប់ទៅទៀតនេះ VOA មានសេចក្តីរាយការណ៍អំពីអាជ្ញាធរកម្ពុជាបណ្ដឹងជនជាតិចិនដែលប្រព្រឹត្តបទល្មើសបច្ចេកវិទ្យាចេញពីកម្ពុជាជាង200នាក់បន្ទាប់ពីសេចក្តីរាយការណ៍នេះយើងខ្ញុំនឹងមានកម្មវិធី Hello VOA នៅរាត្រីនេះយើងនឹងពិភាក្សាអំពីការប្រែប្រួលនានាការនយោបាយកម្ពុជាដូច្នេះបើសិនជាលោកអ្នកនាងចង់ចូលរួមសួរសំណួរនៅក្នុងកម្មវិធី Hello VOA នេះសូមទូរស័ព្ទមកយើងខ្ញុំលេខ012 51 51 94ហើយលោកអ្នកនាងក៏អាចសរសេរសំណួររបស់លោកអ្នកនាងនៅលើទំព័រ Facebook ដែលមានអាសយដ្ឋាន facebook.com/voa ខ្មែរអរលោកអ្នកនាងកំពុងតែស្ដាប់និងទស្សនាការផ្សាយបន្តផ្ទាល់របស់ VOA ពីរដ្ឋធានី Washington បន្ទាប់ពីឃាត់ខ្លួនជនជាតិចិនចំនួនជាង200នាក់កាលពីសប្តាហ៍មុនពាក់ព័ន្ធនឹងការប្រព្រឹត្តបទល្មើសបច្ចេកវិទ្យានៅថ្ងៃប្រហ័សនេះអាជ្ញាធរកម្ពុជាបានសម្រេចបណ្តេញជនជាតិចិនទាំងនោះចេញពីកម្ពុជាដោយហាមឃាត់មិនឲ្យត្រឡប់មកកម្ពុជាវិញក្នុងអំឡុងពេលកំណត់មួយកញ្ញាកានវិជ្ជការនៃ VOA រាយការណ៍ពីរាជធានីភ្នំពេញដូចតទៅនៅថ្ងៃប្រហ័សនេះអាជ្ញាធរបានបណ្តេញជនជាតិចិនដែលប្រព្រឹត្តបទល្មើសឆបោកគំរាមកំហែងនិងជំរិតទារប្រាក់តាមប្រព័ន្ធទូរគមនាគមន៍ចំនួនជាង200នាក់បន្ថែមទៀតចេញពីកម្ពុជានេះបើតាមអ្នកនាំពាក្យអគ្គនាយកដ្ឋានអន្តរប្រវេសន៍លោកកៃវ៉ាន់ថនអ្នកនាំពាក្យអគ្គនាយកដ្ឋានអន្តរប្រវេសន៍នៃក្រសួងមហាផ្ទៃប្រាប់ VOA នាព្រឹកថ្ងៃប្រហ័សនេះថាអាជ្ញាធរកម្ពុជាបានបណ្តេញជនជាតិចិនទាំងជាង200នាក់ដែលត្រូវបានចាប់ខ្លួននៅខេត្តតាកែវពាក់ព័ន្ធនឹងការប្រព្រឹត្តបទល្មើសបច្ចេកវិទ្យាត្រឡប់ទៅកាន់ប្រទេសចិនវិញតាមអាកាសយានដ្ឋានអន្តរជាតិភ្នំពេញលោកបន្ថែមថាក្នុងរយៈពេល10ខែនៃឆ្នាំ2018អាជ្ញាធរកម្ពុជាបានបណ្តេញជនបរទេសចំនួន 75,000 នាក់ចេញពីកម្ពុជាដែលភាគច្រើនជាជនជាតិចិនមានចំនួនជាង400នាក់នៃជនបរទេសចំនួន91សញ្ជាតិលោកកៃវ៉ាន់ថនបន្ថែមថាជនបរទេសដែលប្រព្រឹត្តបទល្មើសនឹងត្រូវបានបណ្តេញចេញនោះនឹងត្រូវបានហាមឃាត់មិនឲ្យត្រឡប់មកកម្ពុជាវិញក្នុងអំឡុងពេលកំណត់មួយតែកាលណាបញ្ជូនចេញហ្នឹងគេហាមអត់ឲ្យចូលហើយតែមានរយៈពេលកំណត់អូចាពួកគាត់ប្រហែលឆ្នាំដែរអញ្ចឹងចាឥឡូវដឹងប៉ណ្ណឹងសិនមើលថាក្នុងសេចក្តីប្រកាសរបស់ក្រសួងមហាផ្ទៃកាលណាមានបទល្មើសអញ្ចឹងគេបណ្តេញចេញបណ្តេញចេញគេហាមមិនឲ្យចូលហើយអញ្ចឹងកាលពីថ្ងៃទី26ខែវិច្ឆិកាឆ្នាំ2018សមត្ថកិច្ចកម្ពុជាសហការជាមួយសមត្ថកិច្ចចិនចុះបង្ក្រាបទីតាំងចំនួន4កន្លែងផ្សេងគ្នាក្នុងខេត្តតាកែវដោយឃាត់ខ្លួនជនជាតិចិនចំនួន235នាក់ក្នុងនោះស្រី36នាក់ពាក់ព័ន្ធនឹងការប្រព្រឹត្តទីតាំងកម្ពុជាដើម្បីប្រព្រឹត្តបទល្មើសឆបោកនិងចាប់ជំរិតជនជាតិចិនដូចគ្នាដែលរស់នៅប្រទេសចិនតាមប្រព័ន្ធអ៊ីនធឺណិតកម្ពុជាបានក្លាយជាកន្លែងប្រព្រឹត្តបទល្មើសតាមប្រព័ន្ធបច្ចេកវិទ្យានេះចាប់តាំងពីឆ្នាំ2011រហូតមកដល់ពេលនេះ
អាញាធរកម្ពុជាបានបញ្ជូនជនជាតិចិនដែលពាក់ព័ន្ធនឹងបទល្មើសនេះប្រមាណជា7000នាក់ត្រឡប់ទៅប្រទេសចិនវិញពាក់ព័ន្ធនឹងករណីនេះលោកសុនជ័យនាយកប្រតិបត្តិនៃសម្ព័ន្ធគណនេយ្យភាពសង្គមកម្ពុជាបានជំរុញឲ្យសមត្ថកិច្ចកម្ពុជាប្រើយុទ្ធសាស្ត្រក្នុងការអនុវត្តលើជនជាតិចិនដែលយកកម្ពុជាធ្វើជាទីតាំងប្រព្រឹត្តបទល្មើសបច្ចេកវិទ្យាជាជាងគ្រាន់តែចាប់បញ្ជូនត្រឡប់ទៅប្រទេសកំណើតរបស់ពួកគេវិញជនជាតិចិនដែលជាចំណូលថ្មីមួយចំនួនលើទឹកដីកម្ពុជាត្រូវបានគេរាយការណ៍ថាបាននឹងកំពុងបង្កបទល្មើសជាច្រើនដែលមួយចំនួនធំនៃបទល្មើសធ្ងន់គឺពាក់ព័ន្ធនឹងការចាប់បង្ខាំងជនជាតិចិនគ្នាឯងការធ្វើទារុណកម្មនិងបទល្មើសជំរិតទារប្រាក់តាមអ៊ីនធឺណិតជាដើមបើតាមរបាយការណ៍ក្រសួងទេសចរចេញផ្សាយកាលពីថ្ងៃទី14ខែសីហាបញ្ជាក់ថាក្នុងរយៈពេល6ខែដើមឆ្នាំ2018នេះភ្ញៀវទេសចរជនជាតិចិនមកកំសាន្តនៅកម្ពុជាកើនឡើង 76% ស្មើនឹងជាង900,000នាក់បើប្រៀបធៀបកាលពីឆ្នាំ2017កម្ពុជារំពឹងថានឹងទទួលបានអ្នកទេសចរចិនជាង2លាននាក់នៅឆ្នាំ2020លោកសុកផលប្រធានលេខាធិការក្រសួងមហាផ្ទៃកាលពីខែកញ្ញានេះលើកឡើងថានៅចុងឆមាសទី2ឆ្នាំ2018នេះជនជាតិចិននៅកម្ពុជាកើនឡើងដល់ជាង200,000នាក់ដោយចំនួននេះមិនបូកបញ្ចូលជាមួយអ្នកការទូតអ្នកទេសចរនិងអង្គការសង្គមស៊ីវិលនោះទេក្នុងចំណោមជនជាតិចិនទាំងជាង200,000នាក់នោះមានជាង78,000នាក់កំពុងនៅខេត្តព្រះសីហនុដែលក្នុងនោះមានត្រឹមតែជាង20,000នាក់ប៉ុណ្ណោះមានបានការងារត្រឹមត្រូវនេះបើយោងតាមគេហទំព័រអគ្គនគរបាលជាតិចេញផ្សាយកាលពីថ្ងៃទី13ខែកញ្ញាឆ្នាំ2018រាយការណ៍ពីរាជធានីភ្នំពេញនាងខ្ញុំកាន់វិជ្ជា VOA អរលោកអ្នកនាងជាទីមេត្រីតទៅទៀតនេះជាកម្មវិធី Hello VOA នៅរាត្រីនេះយើងនឹងពិភាក្សាអំពីការប្រែប្រួលនានាការនយោបាយកម្ពុជាដោយយើងមានលោកសំរងស៊ីមេដឹកនាំគណៈបកសង្គ្រោះជាតិម្នាក់និងលោកប៉ុនសៅរីអ្នកនាំពាក្យគណៈបកសង្គ្រោះជាតិនៅអាមេរិកជាវាគ្មិនហើយក្រោយពីកម្មវិធី Hello VOA នេះសំលោកអ្នកនាងរងចាំស្ដាប់ព័ត៌មានថ្មីៗក្នុងពិភពលោកដែលនាំមកជូនដោយលោកភីសុភាដាឥឡូវនេះនាងខ្ញុំសូមជូនកម្មវិធីនេះទៅលោកសុកខេមរាដែលជាអ្នកសម្របសម្រួលកម្មវិធី Hello VOA នៅរាត្រីនេះលោកខេមរាសូមអញ្ជើញលោកចា៎បាទសូមអរគុណបាទមរិវ័នសូមអរគុណប្រិមិត្តដែលកំពុងតាមដានទស្សនាឬក៏ស្ដាប់ការផ្សាយបន្តផ្ទាល់របស់ VOA បាទឥឡូវនេះដោយសារពេលវេលាខ្លីដូចបានជម្រាបស្រាប់ហើយអំពីប្រធានបទហើយនឹងវាគ្មិននៅរាត្រីនេះគឺលោកប្រធានសំរងស៊ីហើយនឹងលោកប៉ុនសាវរីបាទដែលជាវាគ្មិនអញ្ចឹងដោយសារពេលវេលាដល់ទីបញ្ចប់ហើយដល់ទី10ទីចាប់ផ្ដើមហើយអញ្ចឹងសូមជម្រាបសួរវាគ្មិនបន្តិចសូមជម្រាបសួរលោកសំរងស៊ីជម្រាបសួរលោកប៉ុនសាវរីបាទដែលបានអញ្ជើញចូលរួមនៅក្នុងកម្មវិធី Hello VA នេះដោយផ្ទាល់នៅក្នុងបន្ទប់ផ្សាយរបស់ VA ក្នុងរដ្ឋធានី Washington ជាមួយនឹងចាប់ផ្ដើមកម្មវិធី Hello VA ទទួលសំណួរពីអស់លោកអ្នកស្ដាប់សូមអញ្ជើញលោកប្រធានសមាជិកបានបង្ហាញទស្សនៈខ្លះអំពីការប្រែប្រួលស្ថានភាពឬក៏និន្នាការនយោបាយទៅមុខក្រោយពេលដែលមានបញ្ហាដូចថានៅក្នុងប្រទេសកម្ពុជាកំពុងដំណើរការធ្វើវិសាស្ត្រកម្មច្បាប់បើកផ្លូវឲ្យដោយថាមន្ត្រីគណៈបកសង្គ្រោះជាតិដែលត្រូវបានរំលាយនឹងចូលទៅធ្វើនយោបាយវិញចឹងសូមអញ្ជើញលោកបាទសូមជម្រាបសួរបងប្អូនជនរួមជាតិទាំងអស់នៅប្រទេសកម្ពុជាឥឡូវនេះឃើញថាស្ថានភាពចាប់ផ្ដើមប្រែប្រួលបន្តិចដោយសារតែលោកហ៊ុនសែនទទួលសម្ពាធពីអន្តរជាតិកាន់តែខ្លាំងឡើងខ្លាំងឡើងដូច្នេះគាត់ត្រូវតែបង្ហាញធ្វើជាកាយវិការអីមួយឲ្យគេឃើញថាគាត់បន្ធូរចង់បន្ធូរស្ថានភាពប៉ុន្តែខ្ញុំសូមជម្រាបបងប្អូនជនរួមជាតិថានេះជាល្បិចលោកហ៊ុនសែនទេពីព្រោះបំណងរបស់គាត់មាន2បំណងទី1គឺចង់ជៀសវាងទណ្ឌកម្មអន្តរជាតិបំណងទី2គឺចង់បំបែកគណៈបកសង្គ្រោះជាតិតែខ្ញុំសូមប្រាប់ទៅលោកហ៊ុនសែនវិញបំណងទាំង2នេះនឹងបរាជ័យទាំង2បាទសូមអរគុណលោកសំរងស៊ីនៅពេលថ្មីថ្មីនេះមានការដូចថាធ្វើជាសន្និសីទពិភពលោកមួយនៅទីក្រុងអាត់ឡង់តារដ្ឋจอร์เจียហើយលោកប៉ុនសាវរីជាអ្នកនាំពាក្យនៃគណៈបកលោកអាចជម្រាបសង្ខេបត្រួសត្រាសបានទេអំពីបញ្ហាហ្នឹងតើដូចថាដំណើរការទៅយ៉ាងណាហើយមានការគ្រប់គ្រងយ៉ាងណាបាទសូមអរគុណលោកសុកខេមរាហើយសូម
ជំរាបសួរបងប្អូនប្រជាពលរដ្ឋទាំងក្នុងប្រទេសនិងក្រៅប្រទេសហើយសូមគោរពអៃដាមសាមរង្ស៊ីដែលមានវត្តមាននៅស្ទូឌីយោរបស់វិសុ VOA ថ្ងៃនេះយើងបានកសាងខាគណៈបក្សសង្គ្រោះជាតិក្រៅប្រទេសរួមគ្នាទាំងអស់នៅជុំវិញពិភពលោកយើងបានរៀបចំសន្និសីទពិភពលោកនៅទីក្រុងអាឡង់តាកាលពីថ្ងៃសៅរ៍អាទិត្យទី1ទី2ខែធ្នូឆ្នាំ2018នេះទទួលបានជោគជ័យយ៉ាងខ្លាំងជាទីបំផុតដោយយើងបានទទួលនៅថ្នាក់ដឹកនាំមកពីជុំវិញពិភពលោកដែលមានចំនួន13ប្រទេសហើយថ្នាក់ដឹកនាំមកចូលរួមមានចំនួនជាង400នាក់ហើយបានធ្វើការពិភាក្សាគ្នាយ៉ាងសរសាក់សរសើរចំនួន2ថ្ងៃហើយយើងបានទទួលលទ្ធផលល្អជាទីបំផុតបាទហើយនៅថ្ងៃអាទិត្យចុងក្រោយនេះយើងបានចេញជា resolution ដែលមាន10ចំណុចហើយដោយដែលយើងបានផ្សព្វផ្សាយជូនសាធារណជនទាំងអស់លោកលោកស្រីនាងកញ្ញាតាមរយៈប្រព័ន្ធសង្គមតាមព័ត៌មានសារព័ត៌មានផ្សេងផ្សេងទៀតបាទសូមអរគុណបាទសូមអរគុណចំពោះការសង្ខេបនេះលោកប្រធានសមាជិកចង់វិលទៅរកលោកវិញអំពីបញ្ហាលោកមានប្រសាសន៍អំពីការដែលថាប្រើល្បិចរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនហើយទន្ទឹមគ្នានៅពេលដែលមានការដែលចង់ផ្ដាល់ដូចថានិន្នាការមួយឲ្យ118រូបនៃគណៈបកជាសមាជិកគណៈបកសង្គ្រោះជាតិនឹងវិលទៅវិញអញ្ចឹងមានន័យថាលោកមិនទទួលយកបញ្ហានឹងទេឬក៏ចំនួន118អ្នកនឹងត្រូវតែវិលទៅវិញឬក៏ត្រូវតែនៅខាងក្រៅប្រទេសបាទនេះជាយុទ្ធសាស្ត្រលោកហ៊ុនសែនគាត់ចង់ឲ្យយើងលេងតាមលបែងដែលគាត់កំណត់ឲ្យយើងលេងតែយើងមិនត្រូវលេងលបែងដែលគាត់ចង់ឲ្យយើងលេងទេយើងត្រូវតែបង្ខំគាត់ឲ្យដើរតាមផ្លូវដែលយើងកំណត់ឲ្យគាត់ដើរវិញផ្លូវដែលសហគមន៍អន្តរជាតិកំណត់ឲ្យគាត់ដើរដូច្នេះអ្វីដែលគាត់សង្ឃឹមថាអន្តរជាតិនឹងស្វាគមន៍ថាគាត់នឹងចាប់ផ្ដើមធ្វើល្អអត់ទេបើចង់ធ្វើល្អមែនត្រូវតែដោះលែងលោកកឹមសុខាជាមុនសិនចំពោះ118រូបឆ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិនេះចាំគិតក្រោយទៅយើងត្រូវការឲ្យលោកហ៊ុនសែនដោះលែងលោកកឹមសុខាជាបន្ទាន់ដោយឥតលក្ខខណ្ឌឲ្យលោកកឹមសុខាមានសិទ្ធិមកធ្វើនយោបាយមកដឹកនាំគណៈបកសង្គ្រោះជាតិហើយត្រូវតែទម្លាក់ចោលទាំងអស់រាល់ការចោតប្រកាន់អីក្បត់ជាតិអីមកលើលោកកឹមសុខាដរាបណាការចោតប្រកាន់ក្បត់ជាតិនេះមិនទាន់ទម្លាក់ចោលទេគឺអ្នកណាក៏មិនអាចជឿលោកហ៊ុនសែនបានដែរពីព្រោះទៅថ្ងៃណាមួយគេចាប់យើងទៀតគេធ្វើជាដោះលែងមួយរយៈពេលហើយបើយើងធ្វើអ្វីឲ្យគេមិនសប្បាយចិត្តគេនឹងឲ្យតឡាការហើយឲ្យភ្នាក់ងារគេមកចាប់យើងដាក់គុកម្ដងទៀតបាទអញ្ចឹងមានន័យថានៅក្នុងពេលឧបមាថាលោកកឹមសុខាចេញទៅអាចនឹងផ្ដល់ភាពស្របច្បាប់ទៅដល់រដ្ឋាភិបាលថ្មីហ្នឹងដែលគណៈបកសង្គ្រោះជាតិធ្លាប់បដិសេធមិនទទួលស្គាល់ហើយនឹងជាការចរចាទទួលយកនៅអ្វីដែលអន្តរជាតិចូលរួមចង់ទាមទារយ៉ាងដូចនេះប៉ុន្តែបើសិនជានៅខាងក្រៅប្រទេសវិញគឺថាមានតែគណៈបកសង្គ្រោះជាតិមួយដែលនៅខាងក្រៅប្រទេសអញ្ចឹងតើសម្រាប់ចិត្តរើសយកទៅផ្លូវណាទៅបាទអញ្ចឹងដូចនេះលោកកឹមសុខាជាចំណាប់ខ្មាំងរបស់លោកហ៊ុនសែនលោកហ៊ុនសែនគាត់ធ្វើសង្គ្រាមមកលើគណៈបកសង្គ្រោះជាតិដូច្នេះគាត់ចាត់ទុកលោកកឹមសុខាជាឆ្លើយស័កហើយតែឆ្លើយស័កក្តីអ្វីដែលហៅថាចំណាប់ខ្មាំងក្តីគឺគេបង្ខំគេបង្ខំឲ្យធ្វើអ្វីឲ្យបញ្ចេញប្រតិកម្មអ្វីដែលគេចង់បានតែបើប្រតិកម្មអ្វីដែលគេមិនចង់បានគេមិនឲ្យយើងបញ្ចេញទេដូច្នេះយើងមិនទទួលស្គាល់ថាជាឆន្ទៈលោកកឹមសុខាទេដរាបណាលោកកឹមសុខាមិនទាន់បានទទួលសេរីភាពពេញលិញហើយដរាបណាលោកកឹមសុខាមិនអាចសម្ដែងមតិរបស់លោកដោយខ្លួនឯងបាទសូមអរគុណបាទប្រិយមិត្តកំពុងតាមដានស្ដាប់កម្មវិធីផ្សាយរបស់ VOA បាទប្រិយមិត្តនេះជាកម្មវិធីផ្សាយរបស់Hello VOA ដោយផ្ទាល់ពីរដ្ឋធានី Washington បាទសូមតាក់ទងតាមទូរស័ព្ទលេខ012-51-5194ឬក៏ផ្ញើសំណួរតាមរយៈ Facebook មកកាន់កម្មវិធី Hello VOA ហើយលោកសំរងស៊ីជាមេដឹកនាំមួយរូបនៃគណៈបកសង្គ្រោះជាតិ
ដែលត្រូវរំលាយហើយជាវាគ្មិនហើយលោកប៉ុនសាវរីជាអ្នកនាំពាក្យគណៈបកសង្គ្រោះជាតិប្រចាំប្រទេសអាមេរិកបាទជាវាគ្មិនផងដែរអញ្ចឹងសូមចូលរួមសំណួរឬក៏យោបល់ឥឡូវមុនទទួលសំណួរពីលោកដែលស្ដាប់ខ្ញុំចង់វិលទៅរកលោកប៉ុនសាវរីតើមកដល់ពេលនេះនិន្នាការនៅខាងក្នុងប្រទេសអាមេរិកក្តីឬក៏ពលរដ្ឋខ្មែរអ្នកគ្រប់គ្រងគណៈបកសង្គ្រោះជាតិក្តីចង់បានអ្វីខ្លះឬក៏ដូចថាទៅលើស្ថានភាពមួយដែលមានបញ្ហាដូចជាមិនស្រូវចុះសម្រុងគ្នានៅពេលដែលរៀបចំសន្និសីទពិភពលោកបាទសូមអរគុណលោកសុកខេមរាប្រជាពលរដ្ឋនៅសហរដ្ឋអាមេរិកកាណាដាក៏ដូចជាប្រទេសផ្សេងៗទៀតក្នុងពិភពលោកហើយខ្ញុំគិតថានៅប្រទេសកម្ពុជាក៏ដូចគ្នាដែរពួកគាត់ចង់បានមេដឹកនាំមួយដែលមានគោលការណ៍ខ្លាំងហើយដែលមានការទទួលស្គាល់ជាទូលំទូលាយពីអន្តរជាតិនិងប្រជាពលរដ្ឋខ្មែរទាំងអស់ហើយជាមេដឹកនាំដែលអាចដឹកនាំមានបទពិសោធន៍ក្នុងការជួយជុំជើញគណៈបកសង្គ្រោះជាតិនិងធ្វើឲ្យមានលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាវិញអញ្ចឹងហើយបាននៅក្នុងសន្និសីទសាខាគណៈបកសង្គ្រោះជាតិក្រៅប្រទេសក្នុងពិភពលោកកន្លងទៅនេះគឺសន្និសីទទាំងមូលបានសម្រេចអញ្ជើញលោកប្រធានសមរស៊ីមកដឹកនាំគណៈបកសង្គ្រោះជាតិជាថ្មីជាប្រធានស្ដីទីនៃគណៈបកសង្គ្រោះជាតិក្នុងដំណាក់កាលអន្តរកាលនៅពេលដែលលោកប្រធានកឹមសុខានៅតែជាចំណាប់ខ្មាំងរបស់លោកហ៊ុនសែននៅក្នុងប្រទេសកម្ពុជាបាទសូមអរគុណបាទសូមអរគុណច្រើនលោកសាវរីឥឡូវសូមអនុញ្ញាតពីវាគ្មិនទាំងពីរលោកប្រធានសមាគមហើយនិងលោកប៉ុនសាវរីទទួលសំណួរមួយពីអ្នកស្រីសម្បូរនៅភ្នំពេញបាទសូមជំរាបសួរអ្នកស្រីបាទសូមអញ្ជើញសំណួររបស់អ្នកស្រីបាទចាសូមជំរាបសួរសូមជំរាបសួរលោកសំទីផងបាទចាខ្ញុំសូមសួរថាបើសិនបាទខាងគណៈបកសង្គ្រោះជាតិហ្នឹងមានខាងគណៈបកCNOPS CPP ហ្នឹងក៏អូទាញបានអញ្ចឹងណាសួរថាបើអ្នកទាំងអស់ហ្នឹងជាជនបំផានជាតិដែរដែលកំពុងតែបាទមើលឃើញច្បាស់នឹងផ្នែកវិជាស្ដាប់ឮហើយហ្នឹងតែគាត់ធ្វើហ្នឹងគឺធ្វើដើម្បីតែខ្លួនគាត់ឬគាត់ធ្វើដើម្បីពលរដ្ឋហើយគាត់ធ្វើដើម្បីពលរដ្ឋហើយអីបានជាគាត់អីមិនជួយពលរដ្ឋដែរជាគាត់តែបំខានបំខានពលរដ្ឋទៅវិញហើយជឿថាតើត្រូវធ្វើយ៉ាងម៉េចដើម្បីឲ្យពួកហ្នឹងចេះមានផ្នែកមានវិជ្ជាកុំឲ្យខ្វាក់ក្រលខ្លាំងចាសូមអរគុណបាទសូមអរគុណអ្នកស្រីសម្បូរបាទចឹកសូមជួយលោកប្រធានសមាគមខ្ញុំជឿថាគណៈបកប្រជាជនកម្ពុជាដឹកនាំដោយលោកហ៊ុនសែនហ្នឹងគឺបន្តការបំផ្លាញជាតិយើងឃើញហើយអ្វីជុំវិញយើងត្រូវរលាយទាំងអស់ព្រៃឈើដីធ្លីភ្នំឆ្នេរសមុទ្រគឺរលាយខ្ទេចខ្ទីព្រំដែនទឹកដីជីវភាពប្រជាពលរដ្ឋការងារបងប្អូនយើងចំណាក់ស្រុកដោយជីវភាពមិនអាចរស់នៅប្រទេសកម្ពុជាបានគឺលោកហ៊ុនសែនធ្វើឲ្យជាតិយើងរលាយអញ្ចឹងហើយបានយើងត្រូវតែសង្គ្រោះជាតិទាំងអស់គ្នាបាទបាទបាទសូមអរគុណលោកប្រធានសមាគមនៅពេលឥឡូវនេះដែលស្ថានភាពមានការប្រែប្រួលយ៉ាងដូចនេះហាក់ដូចជាស្របពេលវេលាដែលលោកអញ្ជើញចូលរួមនៅក្នុងគណៈបកសង្គ្រោះជាតិមកវិញស្របពេលវេលាដែលខាងក្នុងខាងប្រទេសកម្ពុជានេះដាក់ដូចថាឬក៏និយាយអំពីចំនួនមនុស្ស118នាក់ដែលត្រូវចូលទៅកាន់ប្រទេសកម្ពុជាវិញធ្វើនយោបាយមានសេរីភាពឡើងវិញយ៉ាងដូចនេះតើពីមុនមកលោកដូចថាអត់មានឈ្មោះនៅក្នុងនឹងទេដោយសារលោកលៀលែងពីមុខតំណែងហើយជាប់ក្តីក្តាមនៅក្នុងតុលាការប៉ុន្តែពេលនេះបានចូលមកក្នុងនយោបាយវិញអញ្ចឹងមានន័យថាមានឈ្មោះនៅក្នុងបញ្ជីជាអ្នកនយោបាយវិញហើយដឹកនាំគណៈបកសង្គ្រោះជាតិតើបញ្ហានេះស្របគ្នាយ៉ាងដូចនេះអាចថាមានការរៀបចំទុកជាមុនដើម្បីនឹងវិលចូលទៅកាន់ប្រទេសកម្ពុជាវិញឬក៏យ៉ាងណាកាលខ្ញុំលៀលែងពីប្រធានគណៈបកសង្គ្រោះជាតិគឺដោយសារតម្រូវការស្ថានភាពតម្រូវឲ្យខ្ញុំលាលែងហើយកាតព្វកិច្ចរបស់ខ្ញុំតម្រូវឲ្យខ្ញុំលាលែងដើម្បីការពារគណៈបកកុំឲ្យគេរំលាយពេលនោះតែគេនៅតែរំលាយគណៈបកសង្គ្រោះជាតិដដែលហើយគេបានចាប់ប្រធានក្រុយពីខ្ញុំនេះលោកកឹមសុខាដាក់គុកថែមទៀតអញ្ចឹងស្ថានភាពពេលនេះតម្រូវឲ្យខ្ញុំ
ូលមកគណៈបកសង្គ្រោះជាតិវិញមិនមែនខ្ញុំចង់ឬខ្ញុំមិនចង់ទេជាកាតព្វកិច្ចរបស់ខ្ញុំចូលមកដឹកនាំគណៈបកសង្គ្រោះជាតិវិញពីព្រោះគណៈបកក្តីកងទ័ពក្តីមិនត្រូវឲ្យគេចាប់មេយើងបានទេបើមេយើងត្រូវគេចាប់បានហើយយើងគាំងហើយកូនតាហ៊ានបាក់ទឹកចិត្តហើយរត់រត់តរតាយហើយអញ្ចឹងហើយបានខ្ញុំត្រូវការពារពង្រឹងគណៈបកសង្គ្រោះជាតិឲ្យគណៈបកសង្គ្រោះជាតិមានក្បាលម៉ាស៊ីនរឹងមាំច្បាស់លាស់ដើម្បីតតាំងជាមួយហ៊ុនសែនបាទនៅពេលនេះមានអ្នកចូលរួមជាសំណួរមួយទៀតសូមភ័យទោសសូមកាត់លោកសាវីអញ្ចឹងសូមអនុញ្ញាតទទួលសំណួរពីលោកសុនធនមួយនៅកំពង់ធំជំរាបសួរលោកសុនធនបាទសូមអញ្ជើញសំណួររបស់លោកបាទបាទអរគុណលោកខែមលោកសុកខែមរាជាទូលោកប្រធានកម្មរងស៊ីជាទីលោកមេសាវរីបាទប្រជាស្រុកខ្មែរសប្បាយរីករាយដែលឃើញបងប្អូនខ្មែរនៅក្រៅប្រទេសអស់ជួបជុំគ្នាដើម្បីរកដំណោះស្រាយជូនប្រជាប្រដ្ឋខ្មែរក្នុងស្រុកនេះចាប់ពីថ្ងៃទី1ទី2ខែធ្នូនេះដូច្នេះប្រជាប្រដ្ឋខ្មែរមានក្តីសង្ឃឹមទៅលើលោកប្រធានកម្មរងស៊ីនិងលោកប្រធានកម្មការគាត់មានកង្វល់គាត់ថាយុទ្ធសាស្ត្រគេតាំងពីឆ្នាំ2017មកពីក្នុងចុងឆ្នាំ2017យុទ្ធសាស្ត្រទាំងអស់ដែលធ្វើឲ្យលោកប្រធានសម្បត្តិចិត្តលៀបពីគណៈបកហ្នឹងគឺយុទ្ធសាស្ត្រគេបំបាច់បំបាក់ទេបំបាច់បំបាក់លោកប្រធានទាំងពីរហ្នឹងបើគេបំបាច់បំបាក់លោកប្រធានទាំងបាក់ទាំងពីរបានគេមិនវិលគណៈបកទទួលជាតិទេគឺជាប្រកខ្វែងលោកយល់អញ្ចឹងអញ្ចឹងហើយក្នុងឱកាសថ្មីថ្មីនេះសូមលោកប្រធានមេត្តារួមរួមជាមួយលោកប្រធានគណៈកម្មការឲ្យបានហើយលោកប្រធានឃើញថាថាគុំអន្តរជាតិជួយជ្រោមជ្រែងប្រជាប្រដ្ឋខ្មែរប៉ុណ្ណឹងហើយតើលោកមានចិត្តសាស្ត្រធ្វើម៉េចដើម្បីលោកប្រធានបានវិលមកស្រុកខ្មែរនឹងពេលឆាប់ឆាប់នេះដើម្បីបានដឹកនាំគណៈបកតទៅទៀតជាមួយចាប់ដៃជាមួយលោកប្រធានគណៈកម្មការតទៅមុខទៀតដើម្បីជាស្គ្រីសង្គមរបស់ប្រជាប្រដ្ឋខ្មែរទូទាំងប្រទេសកម្ពុជាទាំងមូលក៏ដូចជាទូទាំងពិភពលោកបានមានយោបល់ប៉ុណ្ណឹងសូមអរគុណបាទសូមអរគុណច្រើនលោកសុនធនបាទយោបល់របស់លោកស្តៀងគ្នានឹងយោបល់ផ្សេងផ្សេងផ្ញើតាមរយៈ Facebook មកកាន់កម្មវិធី Hello VA ដែរហើយក៏ស្របគ្នាជាមួយនឹងលោកកុលបញ្ញាដែរដែលលោកបានឃើញថាមេដឹកនាំគណៈបកសង្គ្រោះជាតិទាំងពីរគឺលោកសំរងស៊ីនិងលោកកឹមសុខានៅតែទទួលបានការគាំទ្រពីដូចថាប្រជាពលរដ្ឋឬក៏អ្នកគាំទ្រអញ្ចឹងសូមជញ្ជើញលោកសំរងស៊ីមានយោបល់អំពីរឿងឯកភាពគ្នាការរួបរวมគ្នាជាធ្លុងមួយគឺជាលក្ខខណ្ឌចាំបាច់ដើម្បីឲ្យគណៈបកសង្គ្រោះជាតិទទួលជ័យជំនះលើគណៈបកលោកហ៊ុនសែនអញ្ចឹងហើយសូមរំលឹកឲ្យសូមចងចាំទាំងអស់គ្នាជំហររបស់យើងគឺកឹមសុខាសំរងស៊ីជាមនុស្សតែមួយទេអ្នកណាវាយប្រហារកឹមសុខាដោយវាយប្រហារសំរងស៊ីអ្នកណាវាយប្រហារសំរងស៊ីដោយវាយប្រហារកឹមសុខាបើគ្រប់ត្រកឹមសុខាឬគ្រប់ត្រសំរងស៊ីគឺគ្រប់ត្រកឹមសុខានិងសំរងស៊ីទាំងពីរនាក់មិនអាចផ្ដាច់កឹមសុខាពីសំរងស៊ីបានទេកុំចូលអន្តៈលោកហ៊ុនសែនលោកហ៊ុនសែនគាត់កំពុងតែខិតខំគាត់ខិតខំយូរហើយប៉ុន្តែឥឡូវនេះដល់គាត់ចាប់គឹមសុខាបានគាត់យកគឹមសុខាធ្វើជាចំណាប់ខ្មាំងហើយគាត់ប្រើមេធាវីគឹមសុខាឲ្យធ្វើជាថៃបកឲ្យបកស្រាយឲ្យអត្ថាធិប្បាយអីប៉ិនមិនមែនទេគឺខុសស្រឡះពីឆន្ទៈពិតប្រកបរបស់លោកគឹមសុខាអញ្ចឹងហើយបានយើងត្រូវទៀមទាឲ្យហ៊ុនសែនដោះលែងលោកគឹមសុខាជាបន្ទាន់គ្មានលក្ខខណ្ឌទម្លាក់ចោលការចោតប្រកាន់ទាំងអស់ហើយមិនចាប់បាច់គិត118អ្នកទេខ្ញុំស្គាល់ទាំងអស់ថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិ118អ្នកហ្នឹងគឺទទួលបានការតែងតាំងពេលដែលខ្ញុំធ្វើប្រធានគណៈបកសង្គ្រោះជាតិដូច្នេះក្នុងនាម118អ្នកហ្នឹងខ្ញុំសូមប្រាប់ទៅហ៊ុនសែនវិញមិនចាំបាច់គិតពីពួកយើង118អ្នកទេដោះលែងប្រធានយើងដោះលែងគឹមសុខាជាមុនជាបន្ទាន់ដោយឥតលក្ខខណ្ឌសិនបាទសូមអរគុណលោកសំរងស៊ីសូមអភ័យទោសខ្ញុំឃើញមានការជំនួបជាមួយនឹងមន្ត្រីអាមេរិកជាច្រើនលោកសាវរីក៏បានចូលរួមនៅទីនោះដែរដូចជាសមាជិកសភាអីតើពួកគាត់មានការគ្រប់គ្រងយ៉ាងម៉េចចំពោះការវិវត្តនយោបាយចុងក្រោយថ្មីនេះដូចជាលោក Steve Chabot ឬក៏មន្ត្រីមួយចំនួនអាមេរិកមួយចំនួនបាទបាទសូមអរគុណលោកខេមរាជាថ្មីបាទមន្ត្រីរដ្ឋាភិបាលរបស់សហរដ្ឋអាមេរិកក៏ដូចជារដ្ឋសភាប្រតិភិមានការគាំទ្រចំពោះការតស៊ូរបស់យើងពេញទំហឹង
hơi kê vô đăng chấp bà ông pi là vô bài nơi bà tế Campuchia kê đăng pi phép cơ lách bà lục hôn sáng kê nâng mình tranh bóc lục hôn sáng thôi tiết tỷ tiếng xã công và góp bà xã gọt em rất chỉ đám tu chi lục hôn sáng bà khóc là bạch nông ca bóng bách bóng bạc nạ bạc xong khu chiến chỉ biết xây mê đăng ngom lục và thiên xong bằng si nâng lục và thiên cầm giọt hai chàng nào có đói kê nâng mình tu tuân tự tam con vị thi đại ban phư nâng bóc bên cháu giả không ăn thoại chiết của đôi chia và chia bộ gót khmai tăng về chân nam ở quan phẩm bốn rồi cả sập bay cả sập phẩm pơ cả phẩm bay pi quan bay nuôi chia đàm bàn kê nâng bảo căn chuột nơi ca cầm nót ao luộc hôn sán gót đầm nát sai người vô bay tù lum tù liền ca ai cho tôi cho ban pi khả năng bạn sống cuộc chiết có đôi chia và chia bộ gót khmai tăng ăn được non và tê nâng cao và tê bà sống ở con lục sao vị chấp đam pi riêng xã công an trại chiết cứ chấp đam pi xã rò đầm định này tới khi bàn hà trơn đài là miền cà đôi thà vì vuốt cổ tịch tiết nâng miền ai giờ kẹt rồi tụt mây từ căn bờ tê Campuchia vinh hỏi hỏi lúc thiên sao mới xí ta nơi pe đài miền bàn hà pressure khắc nông khả năng bạn sống cuộc chiến chúng ta bị bạn nơi khả nông đôi thà cà này dây chỉ mùi xã công an trại chiết chỉ xe xã rò đầm định đảm bảo ở cái quan trọng của vô bài rồi có cả to su mật tệ rồi có cả to su vô bài từ một tiệt phần nào tới rồi có mình miền bàn hà vậy thì ở rừng đã ráp ná dương bạc căn chùm hơ cấm sục hà xăm rèn si chỉ mà nước đại muối ắt miền cà pre cha ấy thế không chua cả nạp bạc sang rồi chiết cứ dương trong ao miền cà pla đô chỉ việc chấm miền tam bát bát phải chia tập tài dương trong pro hôn san chỉnh để dễ ở trong là đảm bảo chia hôn san dương tới tại rùm khnía tách khát cơm sốc khá xa mạng xí mà nước đầy mùi. Lớp vừa tạo lập màu ăn tạo chết khi ông nơi rắc thịt ni Washington lực nghị nâng khi ông tạo lập từ Europe Vinh cứ dương tầm nẹ tầm nông cho mỗi xã công ăn tạo chết chọp lọp. Hai xã công ăn tạo chết dồn cho bạn thà kê ấp tranh bao khốn sản thế là bệnh khốn sản để thà chập đam đỏ lên thà được nom cả nã bạc xong rồi chết môi chấm nuôn khăn ông chấm nâu mở rơi đọc bầm bay nẹ nâng kê ấp chưa khốn sản thế thì thà bởi khốn sản ánh miên sổ chăn tẹ mến khốn sản ánh trở đỏ lên lúc cơm sổ khá chìa môn sản tầm lẽ chào tới cùng chào thà cơm sổ khá có bọt chết ai cơm sổ khá miên sẽ rây phía binh lính ai cơm sổ khá tranh mọc ra bởi thế bởi quạt chẳng tranh hai ao cơm sục há nì dây luôn anh mình chạm mạch bao thầy bọ ai nam mà thơ chỉ nẹt nòm bịa bọ sai sẽ để chết đấy anh đang hôn san nơi bị khởi hôn san chập từng ót thơ chia chậm nạp khăng bởi mình thơ tạm quạt chẳng hai ban cái nạp bạc xong rồi chết nơi để ruộng ruộng kia chỉ thuồng muối ăn đã chết ăn tranh bọ hôn san thế hai khi ông sông chậm điệp thả dương chậm rừng ai ăn đã chết tiêm tia bị hôn san pram chậm nách chậm nách tiêm muối đó lên lúc cầm sổ khá chỉ bằng toàn đòi ít lẽ khăn. Chúng nói tí bì, tầm lẽ chào, ca chào bà căn, một lưu thân nạc đức nôm, cả nạc bạc xong rồi chết tiếng ớt, miên tiếng lúc cầm sổ khá, miên tiếng thân nạc đức nôm, đòi tây tiết, miên tiếng rụp nhóm xong rèn xì, bây giờ xong rèn xì tục khói cả bạn này. Chúng nói tí bì, ai cả nạc bạc xong rồi chết, đầm nà ca làng bình. Chúng nói tí buồn, bà cúl, đầm nay, đây là cả nạc bạc lúc hôn sàn bàn plan. Pi thạc đức nôm, cả nạc bạc sẵn khu chiết, đôi chìa sở mái trị krom prak xa không sẵn cắt chiêng pram quán nè. Trời bạc cúl đầm nay nu, đầy bạc chìa rìa bọc chân áo đôi. Thạc đức nôm, cả nạc bạc sẵn khu chiết, bạc cúl áo cả nạc bạc sẵn khu chiết vinh. Hai chùm nội tì pram, trời bọc chân áo đoàn vinh. Krom ca trút ra, rồi bọc ăn rạ chiết. Bọc chân áo bật chà phía phong, bọc chân áo rắt chà phía phong. Vì bọc chân áo bọc chân áo môn, chỉ cả bọc chân áo lên sợi. Đói mình miên ca chô ruông bì cả nạp bạc xong rồi chết. Đại trời kia rùm liê, đòi khó chạp. Bà, lúc thế xong xí, một đó là bàn hà nâng hạ đôi chìa khuyên xe nà dục bây chẳng miên này thà. Thì mỗi bà xin chìa ca chô chà tới ai nâng miên ca trời khní rư có xạ cùng ăn rạ chiết chùm rôn tới. Thì mỗi ai nâng miên ca chỗ mà anh rưỡi cột đo lên ở miền sài phiệp mình trai cái nạp bạc sang cột chiết mà rồi đo bằng bay nè rưỡi cột mệt đặc nón mình chụp ba hàm pi riêng nâng mà rồi phiệp rồi chứ bàn tay ní chia đầm nà cả từ một đại khởi nâng tì mũi đại châu tới miền sài phiệp tì pi ai bậc ca cái nạp bạc thâm mây tì bấy cái nạp bạc sang cột chiết ai nâng miền đại bàn miền tây nơi cầu bờ tết đòi khang rồi thà bị ba thà ní chia ca rầm đi rưỡi cột chụp ba từ hai chân kề mình ăn nhà ao cả làng vinh tế hai bờ sân chia đó cái nạp bạc sang cru chiết làng vinh ở miền cả bọc chân làng vinh hạ đôi chia vây vây đại thừa bị mồn máu kể từ tu score cầm hộc rồi bọc khuôn ai dạng đôi chân này ta
ជំរើសទាំងនឹងអាចនឹងមានការពិបាកនៅក្នុងការជ្រើសរើសទេឬក៏ទុកចិត្តទៅលើសហគមន៍អន្តរជាតិទាំងស្រុងថាអាចនឹងធ្វើបានអ្វីៗដែលលោកទាមទារ5ចំណុចអ្វីដែលលោកខេមរាលើកឡើងអបាញ់មិញនេះគឺលបែងដែលលោកហ៊ុនសែនចង់ឲ្យយើងលេងតែយើងកុំលេងលបែងដែលលោកហ៊ុនសែនចង់ឲ្យយើងលេងយើងត្រូវតែជំរុញឲ្យអន្តរជាតិសំពងហ៊ុនសែនខោកក្បាលហ៊ុនសែនដើម្បីឲ្យហ៊ុនសែនដើរតាមផ្លូវត្រឹមត្រូវដែលគាត់ត្រូវដើរបើចង់ឲ្យគណៈបកសង្គ្រោះជាតិរស់ឡើងវិញហើយលើសពីគណៈបកសង្គ្រោះជាតិគឺលទ្ធិប្រជាធិបតេយ្យនៅកម្ពុជារស់ឡើងវិញបាទបាទសូមអរគុណបាទប្រិមិត្តកំពុងស្ដាប់កម្មវិធីផ្សាយរបស់ VOA VOA ប្រិមិត្តនេះជាកម្មវិធីផ្សាយរបស់ Hello VOA សូមតាក់ទងតាមទូរស័ព្ទលេខ012 51 51 94ឬក៏ផ្ញើតាមសំណួរឬក៏យោបល់តាមរយៈ Facebook របស់ VOA ដោយផ្ទាល់បាទហើយលោកប្រធានសំរងស៊ីហើយនិងលោកប៉ុនសាវរីជាអ្នកនាំពាក្យនៃគណៈបកសង្គ្រោះជាតិប្រចាំប្រទេសអាមេរិកជាវាគ្មិនលោកសំរងស៊ីជាមេដឹកនាំគណៈបកសង្គ្រោះជាតិមួយរូបហើយលោកត្រូវបានគេជ្រើសរើសឲ្យធ្វើជាប្រធានស្ដីទីកាលពីដើមខែធ្នូនេះបាទអញ្ចឹងសូមអរគុណប្រិមិត្តឥឡូវសូមអនុញ្ញាតទទួលសំណួរមួយទៀតពីលោកវិសាលនៅកំពង់ចាមបាទលោកវិសាលសូមជំរាបសួរបាទសូមជើញសំណួររបស់លោកបាទបាទលោកវិសាលសូមជើញលោកវិសាលបាទបាទមិនអាចតាក់ទងលោកវិសាលបានខ្ញុំចង់សូមសួរដោយសារលោកវិសាលមិនអាចទំនាក់ទំនងបានតាមទូរស័ព្ទដោយផ្ទាល់អញ្ចឹងសូមជំរាបសួរលោកប្រធានសមាជិកនៅពេលខាងមុខនេះបើសិនជាស្ថានភាពចេះតែវិវត្តទៅយ៉ាងដូចនេះគណៈបកប្រជាជនកម្ពុជាដូចថាត្រៀមលក្ខណៈរួចស្រេចហើយនៅឆ្នាំ2023ឬក៏ឆ្នាំបោះឆ្នោតជាសកលឬក៏ឆ្នាំ2022បោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់ហើយលោកទៀមទាក៏មិនច្បាស់លាស់ថាអាចនឹងបានទទួលយ៉ាងណាប៉ុន្តែនៅពេលជាមួយគ្នាតើមានការប្រុងប្រៀបទេសម្រាប់ការបោះឆ្នោតឃុំសង្កាត់ឬក៏ការបោះឆ្នោតឆ្នាំ2023ឬក៏រឿងនោះជារឿងដាច់ដោយឡែកមួយដែលលោកមិនទាន់គិតទៅដល់គិតតែដំណោះស្រាយរឿងនេះសិនឬក៏យ៉ាងណាខ្ញុំជឿថាគណៈបកប្រជាជនរបស់លោកហ៊ុនសែនលោកហ៊ុនសែនខ្លួនឯងនឹងគ្មានទៅដល់ឆ្នាំ2022 2028 2023ទេយើងនឹងរឿងតតាំងគ្នាផ្ដាច់ប្រត់នៅឆ្នាំ2019ហ្នឹងហើយពីព្រោះឥឡូវនេះគឺឲ្យហ៊ុនសែនទទួលសម្ពាធពីអន្តរជាតិយើងមិនចាំបាច់ចរចាជាមួយហ៊ុនសែនទេចរចាជាមួយហ៊ុនសែននិយាយមិនត្រូវជាមួយហ៊ុនសែនចាប់ដាក់គុកទាំងអស់នោះអញ្ចឹងឲ្យអន្តរជាតិចរចាជាមួយហ៊ុនសែនហ៊ុនសែនគាត់ស្គាល់តែភាសាសំពងដាក់សម្ពាធទេអញ្ចឹងសម្ពាធអន្តរជាតិមានរូបភាពច្រើនណាស់នឹងធ្វើឲ្យរបបហ៊ុនសែនមិនត្រឹមតែរង្គើទេនឹងដួលរលំបើគាត់មិនធ្វើតាមអ្វីដែលសហគមន៍អន្តរជាតិទាមទារគឺធ្វើឲ្យលទ្ធិប្រជាធិបតេយ្យរស់ឡើងវិញនៅប្រទេសកម្ពុជាហើយគោរព5ចំណុចដែលគណៈបកសង្គ្រោះជាតិទាមទារនោះបាទបាទចង់និយាយយ៉ាងម៉េចទៅលើការដួលរលំនឹងដោយសារបញ្ហាអ្វីខ្លះដែរបាទបញ្ហាសេដ្ឋកិច្ចបញ្ហាហិរញ្ញវត្ថុបញ្ហាពាណិជ្ជកម្មបញ្ហាជីវភាពរស់នៅរបស់ប្រជារាស្ត្រលោកហ៊ុនសែនមែនតើគឺគាត់ចាប់ប្រជារាស្ត្រខ្មែរទាំងមូលធ្វើជាចំណាប់ខ្មាំងអន្តរជាតិគេដាក់ទណ្ឌកម្មលើរបបហ៊ុនសែនគេមិនមែនដាក់ទណ្ឌកម្មលើប្រជារាស្ត្រខ្មែរទេតែហ៊ុនសែនជាជនកំសាកគាត់ចាប់ប្រជារាស្ត្រខ្មែរឲ្យទទួលទណ្ឌកម្មជំនួសគាត់ឲ្យទទួលទណ្ឌកម្មដោយសារគាត់អញ្ចឹងហើយបានទាំងប្រជារាស្ត្រខ្មែរទាំងសហគមន៍អន្តរជាតិយល់ច្បាស់ទាល់តែបង្ខំឲ្យហ៊ុនសែនវិលត្រឡប់មកដើរផ្លូវត្រូវផ្លូវល្អផ្លូវលទ្ធិប្រជាធិបតេយ្យវិញបើមិនយ៉ាងដូច្នេះទេគឺប្រជារាស្ត្រខ្មែរត្រូវតែងើបឈរឆ្នាំ2019នឹងយើងត្រូវតែងើបឈរទាំងអស់គ្នាខ្មែរគ្រប់មជ្ឈដ្ឋានមានទាំងកងកម្លាំងប្រដាប់អាវុធផងដែរយើងត្រូវតែងើបឈរដើម្បីទម្លាក់ជនផ្ដាច់ការជនក្បត់ជាតិចេញឲ្យទាល់តែបានបើគាត់នៅតែបំផ្លាញជាតិបើគាត់នៅតែធ្វើបាបប្រជារាស្ត្រដូចសពថ្ងៃទៀតបាទបាទសូមអរគុណលោកប្រធានសមាជិកឥឡូវសូមអនុញ្ញាតពីលោកទទួលសំណួរមួយពីលោកវិសាលនៅកំពង់ចាមបាទលោកវិសាលបានភ្ជាប់បណ្ដាញទូរស័ព្ទដោយផ្ទាល់មកវិញហើយអញ្ចឹងសូមអញ្ជើញសំណួររបស់លោកបាទលោកវិសាលបាទជំរាបសួរលោកខេមរាជំរាបសួរអៃដមសំស៊ីបាទខ្ញុំចង់សួរតាអៃដមសំស៊ីហើយចេះឥឡូវនេះជាគណៈប្រតិភូខ្ញុំនៅក្នុងប្រទេសរួមទាំងសកម្មជនសមាជិកនៃគណៈបកសង្គ្រោះជាតិហ្នឹងគាត់ឲ្យខ្ញុំសួរតាមរយៈខ្ញុំហ្នឹងទៅអៃដមថាអើការដែលហ៊ុនសែនលោកហ៊ុនសែនហ្នឹងគាត់បាន
បើត្រូវឲ្យអ្នកនយោបាយ118យ៉ាងស្ដីដើម្បីចូលរួមវិញថាវាអាចជាកលល្បិចនយោបាយដែរទេហើយពួកគាត់ថាតើក្រុមប្រឹក្សាឃុំរបស់គណៈបកប្រជាជាតិទាំងអស់ហ្នឹងអាចបានទូលនីតិតំណែងមកវិញដែរទេហើយពួកគាត់សូមបានដោយឯកឧត្តមសមាជិកជ្រាបថាបើសិនជាក្នុងទីក្នុងគណៈបកបែកបាក់បើគ្មានវត្តមានឯកឧត្តមទេប្រជាពលរដ្ឋខ្មែរពួកខ្ញុំក្នុងប្រទេសទាំងមូលអាចបានគាំទ្រអ្នកណាទាំងអស់ហើយដាក់ការទៀមទាឲ្យមានវត្តមានឯកឧត្តមមកកាន់នៅក្រសាវិញព្រោះมันអាចទុកចិត្តអ្នកនយោបាយទៅក្រៅពីឯកឧត្តមសមាជិកទៀតណាអានឹងជានយោបាយជាប្រព័ន្ធនយោបាយចូលនៅក្នុងប្រទេសអ៊ីស្រាអែលថ្ងៃក្រុមបណ្ដាខេត្តស្រុករបស់ទាំងនេះទាំងក្រុមរបស់ស្រុកទាំងថាឃុំក៏ដូចនេះទាំងប្រជាពលរដ្ឋឯកឧត្តមក៏សង្ឃឹមសង្ឃឹមតែនៅឯកឧត្តមទេបើថាឯកឧត្តមហ៊ានតែចាញ់នៅលំដាប់នយោបាយណាមួយគឺប្រជាពលរដ្ឋអត់គាំទ្រហើយបែរណាមកឈរជាងនៅក្នុងក្រសាវិញទៀតគឺពួកខ្ញុំមិនបោះឆ្នោតឲ្យយ៉ាងណាទាំងអស់ហើយពួកខ្ញុំអត់ចូលរួមបោះឆ្នោតទៀតដែរណានេះជាបាទសូមអរគុណលោកវិសាលបាទលោកបានទូរស័ព្ទបានដាច់ដោយសារប្រព័ន្ធមិនសូវល្អអញ្ចឹងសូមជួយលោកសំរងស៊ីបាទបាទសូមអរគុណលោកវិសាលហើយអរគុណអ្នកគាំទ្រគណៈបកសង្គ្រោះជាតិទាំងអស់ចំពោះសេចក្តីទុកចិត្តដែលបងប្អូនជនជាតិកូនក្មួយបានផ្ដល់មកឲ្យខ្ញុំហើយខ្ញុំសូមផ្ដាំទៅវិញសូមឲ្យបងប្អូនអ្នកគាំទ្រគណៈបកសង្គ្រោះជាតិនិយាយឲ្យចាំគឺអ្នកស្នេហាជាតិអ្នកស្នេហាយុត្តិធម៌ទាំងអស់សូមឲ្យរឹងមាំហ៊ុនសែនអស់លាក់ហើយបងប្អូនស្ថានភាពឥឡូវនេះអំណោយផលខ្ញុំធ្វើនយោបាយ25ឆ្នាំហើយខ្ញុំមិនដែលឃើញស្ថានភាពនយោបាយអំណោយផលសម្រាប់អ្នកស្នេហាជាតិអ្នកស្រឡាញ់យុត្តិធម៌ដូច្នេះខ្ញុំឯកភាពកុំចាញ់បោកហ៊ុនសែនយើងគិតតែមកផ្លែតយើងដឹងហើយអា118អ្នកដែលគាត់ចង់ចុចគាត់ថាឲ្យអ្នកខ្លះរួចខ្លួននឹងកុំយកឲ្យសោះគាត់ឲ្យរួចខ្លួនតែអ្នកណាដែលបំរើផលប្រយោជន៍គាត់គាត់ឲ្យរួចខ្លួនដើម្បីមកបង្កើតគណៈបកថ្មីមកបំបែកសម្លេងពីគណៈបកសង្គ្រោះជាតិឡាប់ឡែទៅប្រាប់អន្តរជាតិថាឥឡូវនេះមានគណៈបកប្រឆាំងថ្មីហើយមិនមែនទេមានគណៈបកប្រឆាំងតែមួយគត់ដែលប្រជារាស្ត្រគ្រប់គ្រងគឺគណៈបកសង្គ្រោះជាតិគាត់បានទៅជួយបង្កើតគណៈបក19កាលបោះឆ្នោតคล้ายๆដើមកាលពីខែកក្កដានេះគឺគ្មានបានកៅអីមួយតើតើសោះអញ្ចឹងបានប្រជារាស្ត្រខ្មែរគ្រប់គ្រងគណៈបកសង្គ្រោះជាតិតែមួយគត់អញ្ចឹងដរាបណាយើងរក្សាជំហរឯកភាពរឿងមួយយើងនឹងទទួលជ័យជំនះហើយបាទលោកសំរិទ្ធតើធ្វើម៉េចឲ្យសហគមន៍អន្តរជាតិបានដឹងទាន់ពេលវេលាលោកបានមានប្រសាសន៍ថាគេនឹងមិនចាញ់បោកឬក៏អីអញ្ចឹងទេប៉ុន្តែនៅពេលនេះដូចថារដ្ឋាភិបាលនៅក្នុងប្រទេសកម្ពុជាកំពុងតែជំរុញឲ្យមានធ្វើការធ្វើរិះសោតនកម្មឲ្យចំនួនមនុស្ស118នាក់ជាអ្នកនយោបាយឬក៏មេដឹកនាំនយោបាយពីគណៈបកសង្គ្រោះជាតិចូលទៅវិញដូចជាផ្ដល់សេរីភាពឲ្យផ្ដល់សេរីភាពអង្គការសង្គមស៊ីវិលឬក៏សារព័ត៌មានអីមានការប្រកាសយ៉ាងព្រោងព្រាតយ៉ាងដូចនោះទៅឲ្យអានេះប្រកាសឲ្យទៅល្អមើលអានឹងសវកក្រៅមិនមែនយកជាការបានទេអ្វីដែលត្រូវដោះស្រាយមុនគេគឺសេរីភាពលោកកឹមសុខាទម្លាក់ចោលការចោតប្រកាន់ថាគាត់ក្បត់ជាតិដោយសារតែចោតប្រកាន់ថាគាត់ក្បត់ជាតិហ្នឹងហើយបានគេរំលាយគណៈបកសង្គ្រោះជាតិបានគេប្លន់តំណែងពីយើងបានគេរៀបចំការបោះឆ្នោតคล้ายคล้ายអញ្ចឹងកុនលឹះត្រូវចាប់ផ្ដើមទម្លាក់ចោលការចោតប្រកាន់លោកកឹមសុខាមិនមែនក្បត់ជាតិទេលោកកឹមសុខាអត់មានទោសអីទេមន្ត្រីគណៈបកសង្គ្រោះជាតិក៏អត់មានទោសអីដែរការរំលាយគណៈបកសង្គ្រោះជាតិរំលាយខុសហើយត្រូវឲ្យគណៈបកសង្គ្រោះជាតិដំណើរការឡើងវិញត្រូវតែផ្ដាល់តំណែងដែលលួចប្លន់ពីគណៈបកសង្គ្រោះជាតិវិញហើយត្រូវរៀបចំការបោះឆ្នោតដែលមានគណៈបកសង្គ្រោះជាតិចូលរួមផងដែរបើមិនយ៉ាងដូច្នេះទេគឺអត់ត្រឹមត្រូវអត់គ្រប់គ្រាន់មិនអាចទទួលយកបានទេបាទសូមអរគុណលោកសំរងស៊ីវិលទៅរកលោកប៉ុនសាវរីតើលោកមានចំណាប់អារម្មណ៍អ្វីផ្សេងទៀតក្រៅពីរឿងអ្វីដែលលោកបានបញ្ជាក់នៅពេលដែលជំនួបជាមួយនឹងមន្ត្រីអាមេរិកនេះតើមានអ្វីដែលមានការយកចិត្តទុកដាក់ពីសភាអាមេរិកបន្ថែមទៀតចំពោះរឿងដូចថាផ្ដល់សិទ្ធិសេរីភាពទៅដល់មន្ត្រីសង្គ្រោះជាតិឡើងវិញអីហ្នឹងបាទបាទសូមអរគុណបន្ថែមពីនោះមន្ត្រីសហរដ្ឋអាមេរិកបានបញ្ជាក់ច្បាស់ថាការដាក់ទណ្ឌកម្មគឺមិនថយក្រោយទេហើយទោះបីជាច្បាប់ HR 5754ក៏ដូចជា S2412 បានឬមិនត្រូវបានអនុម័តនៅក្នុងចុងឆ្នាំ2018ក៏ដោយក៏គេនឹងឲ្យប្រើប្រាស់នៅច្បាប់ដែលមានស្រាប់គេហៅថា Magnitsky ហើយពង្រីកនៅការដាក់ទណ្ឌកម្មមន្ត្រីនៅជុំវិញលោកហ៊ុនសែនទាំងអស់ដើម្បីឲ្យទទួលខុសត្រូវនឹងទង្វើរបស់ពួកគាត់ដែលបំផ្លាញលទ្ធិប្រជាធិបតេយ្យ
ក៏ដូចជាបំផ្លាញនៅសិទ្ធិមនុស្សនៅក្នុងប្រទេសកម្ពុជាដូច្នេះដល់រហូតដល់លោកហ៊ុនសែននិងរដ្ឋាភិបាលរបស់លោកហ៊ុនសែនត្រឡប់មកដោះស្រាយបញ្ហាទាំងអស់ដោយលោកប្រធានសំរងស៊ីមានប្រសាសន៍មុននេះបន្តិចបាទបាទសូមអរគុណលោកប៉ុនសាវរីបាទឥឡូវសូមអនុញ្ញាតពីលោកសំរងស៊ីហើយនិងលោកប៉ុនសាវរីទទួលសំណួរពីលោកភីនៅសៀមរាបបាទដែលកំពុងភ្ជាប់បណ្ដាញទូរស័ព្ទដោយផ្ទាល់ជាមួយកម្មវិធី Hello VOA សូមជំរាបសួរលោកភីបាទសូមជញ្ជិញសំណួររបស់លោកបាទបាទសូមជំរាបសួរអំដំផងហើយលោកសួរអ្នកមិត្តទាំងអស់ផងបាទបាទសូមជើញសំណួរបាទបាទខ្ញុំមានសំណួរមួយទេចង់សួរថាតើប្រព័ន្ធរាជជាតិនឹងអាចជួយស្ដារលទ្ធិជាតិតាមនេះស្មើយើងបានដែរឬទេបើមិនវាស្ដារបានតើប្រទេសស្មើនឹងទៅយ៉ាងណាចង់សូមជួយលោកប្រធានសូមលោកប្រធានជួយបកស្រាយបាទបាទសូមអរគុណលោកភីបាទសូមអរគុណចឹងសូមជើញលោកប្រធានសំរងស៊ីបាទទៅខ្ញុំនិយាយបាញ់មិញ25ឆ្នាំហើយខ្ញុំមិនដែលឃើញសហគមន៍អន្តរជាតិគ្រប់គ្រងអ្នកប្រជាធិបតេយ្យយ៉ាងខ្លាំងក្លាដោយសពថ្ងៃពីព្រោះគេឃើញថាហ៊ុនសែនធ្វើហួសហេតុគេបានជួយឲ្យគណៈបកឲ្យរដ្ឋប្រជាធិបតេយ្យចាក់ឬចាក់គល25ឆ្នាំហើយស្រាប់តែឆ្នាំ2017ឆ្នាំ2018នេះលោកហ៊ុនសែនសម្លាប់រដ្ឋប្រជាធិបតេយ្យគេបានដូចជាវិនិយោគរាប់ពាន់លានដុល្លារគេបានខិតខំគ្រប់បែបយ៉ាងដើម្បីឲ្យប្រទេសកម្ពុជាបានស្គាល់នៅលទ្ធិប្រជាធិបតេយ្យតែហ៊ុនសែនសម្លាប់លទ្ធិប្រជាធិបតេយ្យដោយរំលាយគណៈបកសង្គ្រោះជាតិដោយបោះឆ្នោតខ្លាំងខ្លាយដោយលួចប្លន់តំណែងគណៈបកសង្គ្រោះជាតិដូចខ្ញុំនិយាយអញ្ញមិញគឺថាសហគមន៍អន្តរជាតិគេអត់ទទួលបានទេយើងស្រួលធ្វើការណាឥឡូវពីមុនយើងត្រូវតែបញ្យលគេសុំឲ្យគេជួយគេថាឥឡូវមិនបាច់បញ្យលទេគេស្គាល់អស់ហើយចារិតកយ៉ៅហ៊ុនសែនគេសួរយើងវិញថាចង់ឲ្យគេជួយយើងយ៉ាងម៉េចអញ្ចឹងហើយបានសហគមន៍អន្តរជាតិតំណាក់តំណងជាមួយគណៈបកសង្គ្រោះជាតិប៉ុន្តែតំណាក់តំណងជាមួយលោកកឹមសុខាអត់បានទេលោកកឹមសុខានៅក្នុងគុកឬជាប់ឃុំឃាំងនៅក្នុងផ្ទះអញ្ចឹងគេត្រូវតំណាក់តំណងជាមួយមេដឹកនាំគណៈបកសង្គ្រោះជាតិណាមួយដែលគេស្គាល់យូរហើយដែលប្រជារាស្ត្រស្គាល់យូរហើយដែលប្រជារាស្ត្រគោរពហើយនឹងគ្រប់គ្រងបានយើងរៀបចំឲ្យមានឋានៈដឹកនាំក្បាលម៉ាស៊ីនគណៈបកសង្គ្រោះជាតិខ្ញុំមកដឹកនាំគណៈបកសង្គ្រោះជាតិក្នុងឋានៈជាប្រធានស្ដីទីនេះគឺដើម្បីតំណាក់តំណងជាមួយសហគមន៍អន្តរជាតិហើយរៀបចំវិធានការដើម្បីគៀបសង្កត់ហ៊ុនសែនឲ្យហ៊ុនសែនយល់ព្រមតាម5ចំណុចដែលខ្ញុំបានលើកឡើងមុននេះបន្តិចបាទបាទសូមអរគុណបាទលោកសាវរីមានអ្វីចង់បន្ថែមពីលើនេះទេអំពីរឿងសំណួរអំបញ្ញមិញបាទសូមអរគុណហើយជាបន្ថែមពីជំនួយក៏ដូចជាការជួមជែងនិងគាំទ្រពីអន្តរជាតិក៏យើងរួបរួមគ្នានៅក្រៅប្រទេសអញ្ចឹងហើយបានយើងមានសន្និសីទរបស់សាខាគណៈបកសង្គមជាតិក្រៅប្រទេសពិភពលោកកាលពីថ្ងៃសៅរ៍ថ្ងៃអាទិត្យកន្លងទៅនេះហើយយើងនឹងរួមគ្នាច្បាច់បញ្ចូលគ្នាធ្វើឲ្យមានយន្តការធ្វើការងារជាប្រព័ន្ធពិភពលោកមួយនៅក្រៅប្រទេសទាំងអស់ហើយរចនាសម្ព័ន្ធនៃសាខាគណៈបកសង្គមជាតិក្រៅប្រទេសនឹងផ្សព្វផ្សាយជូនសាធារណជនឲ្យដឹងពីយន្តការនិងរបៀបរបបនៃការធ្វើការងារបន្ទាប់មកយើងនឹងចាប់ដៃជាមួយប្រជាពលរដ្ឋខ្មែរទាំងអស់នៅក្នុងប្រទេសក៏ដូចជាបណ្ដាញរបស់សាខារបស់គណៈបកសង្គមជាតិនៅក្នុងប្រទេសនិងក្នុងតំបន់ទាំងអស់ឲ្យធ្វើការជាប្រព័ន្ធធំមួយដើម្បីរួមកម្លាំងគ្នាជាមួយនឹងអន្តរជាតិធ្វើយ៉ាងម៉េចដាក់សម្ពាធឲ្យខ្លាំងក្នុងការដំណើរការនៃការតស៊ូបែបលទ្ធិប្រជាធិបតេយ្យរបស់យើងដើម្បីរំដោះសិទ្ធិសេរីភាពប្រជាធិបតេយ្យនិងរំដោះគណៈបកសង្គមជាតិហើយជាពិសេសធ្វើឲ្យមានការដោះលែងលោកប្រធានកម្មសខានិងលក្ខខណ្ឌទាំង5ដោយលោកប្រធានសំរងស៊ីមានប្រសាសន៍មុននេះបាទបាទសូមអរគុណច្រើនលោកប៉ុនសាវរីសូមអរគុណលោកប្រធានសំរងស៊ីឥឡូវមានអស់លោកអ្នកស្ដាប់មួយរូបផ្សេងទៀតមកពីពោធិ៍សាត់លោកវិរៈបាទលោកវិរៈសូមជំរាបសួរបាទសូមជើញសំណួររបស់លោកមកកាន់វាគ្មិនបាទបាទលោកអ្នកសូមជួយលោកប៉ុនកាមេរ៉ានិងសូមជម្រាបជូនអាដាមសំរងស៊ីនិងលោកវិស្មិនម្នាក់ទៀតនឹងជម្រាបមកបាទលោកប៉ុនសាវរីបាទសូមជួយបាទបាទបាទខ្ញុំនៅចាំបានថាអវត្តសម្ដេចព្រះសង្ឃរាជជួនណាតលោកផ្ដាំថាមានពធសតសម្ដេចសង្ឃជួនណាតមាន3សម្រាប់ផ្ដាំទៅនយោបាយណាទី1គឺសំអាតទី2ប្រុងប្រយ័ត្ននិងទី3រីករយបាទបច្ចុប្បន្នអាដាមគូប្រើប្រាស់នៅគតិបណ្ឌិតរបស់សង្ឃរាជជាណាទៅ
ដើម្បីទទួលស្ត្រីនយោបាយចំពោះមុខផងហ្នឹងទៅត្រូវទៅយោពីត្រូវស្នងផងបាទបាទហើយបច្ចុប្បន្ននេះតាមចាត់លោកកឹមសុខាគុំឃាំងអីយ៉ាងណាយ៉ាងណានេះគាត់មិនចង់ដោះលែងលោកកឹមសុខាទេគាត់ចង់បើថាដោះលែងដោះលែង118បាទក៏មិនប្រកាសថាទាំងអស់ដែរបាទ118មិនប្រកាសថាទាំងអស់ដែរហើយបើសិនជាគណនីអន្តរជាតិអាជីពដែលថាដើរបានក៏អាចធ្វើបានក៏យើងត្រូវតែបន្តទៀតរៀបការរៀបចំបោះឆ្នោតថ្មីឲ្យធ្វើមិនដូចតាគោលសបរៀបចំអណត្តិមុនចឹងបាទអញ្ចឹងជាបោះខ្ញុំមានតែប៉ុណ្្នឹងទីបាទសូមអរគុណនិងសូមជម្រាបលាបាទសូមអរគុណលោកវិរៈអញ្ចឹងសូមជឿនលោកសមស៊ីអរគុណបាទខ្ញុំអត់មានអីថែមទេត្រឹមត្រូវមកខ្ញុំយល់ស្របទាំងស្រុងអរលោកអ្នកនាងជាទីមេត្រីនៅក្នុងការផ្សាយរបស់ VOA នៅព្រឹកស្អែកនេះពីម៉ោង5ដល់ម៉ោង 5:30 នាទីសំលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ព័ត៌មានថ្មីថ្មីពីប្រទេសកម្ពុជាពីតំបន់អាស៊ីនិងពីជុំវិញពិភពលោកតទៅទៀតនេះលោកភីសុភាដានឹងជូនព័ត៌មានអន្តរជាតិបញ្ចប់ចាសសូមអញ្ជើញលោកសុភាដាអរគុណមរិវ៉ាន់ក្រសួងការបរទេសចិនបានទាមទារឲ្យប្រទេសកាណាដាដោះលែងអ្នកស្រីមេងវ៉ាន់ជូប្រធានផ្នែកហិរញ្ញវត្ថុនៃក្រុមហ៊ុនទូរគមនាគមន៍ Huawei ដែលត្រូវបានដាក់ឃុំនៅពេលដែលលោកស្រីធ្វើដំណើរឆ្លងកាត់ប្រទេសកាណាដាឲ្យនឹងទាមទារឲ្យកាណាដាបង្ហាញមូលហេតុដែលឈានទៅដល់ការចាប់ខ្លួនអ្នកស្រីអ្នកនាំពាក្យក្រសួងការបរទេសចិនលោកកេងស្វងបានប្រាប់អ្នកកាសែតនៅថ្ងៃប្រហោះនេះថាប្រទេសចិនបានតាក់ទងជាមួយនឹងប្រទេសកាណាដានិងសហរដ្ឋអាមេរិកទាក់ទិននឹងករណីចាប់ខ្លួនអ្នកស្រីនេះសហរដ្ឋអាមេរិកបានស្នើឲ្យមានការឃុំខ្លួនអ្នកស្រីក្រោមបទសង្ស័យថាអ្នកស្រីព្យាយាមគេចពីការដាក់ទណ្ឌកម្មរបស់សហរដ្ឋអាមេរិកលើការធ្វើពាណិជ្ជកម្មជាមួយនឹងប្រទេសអ៊ីរ៉ង់មារីនសហរដ្ឋអាមេរិក5គ្រឿងបានបាត់ខ្លួនបន្ទាប់ពីយន្តហោះចម្បាំង1គ្រឿងនិងយន្តហោះដឹកសាំង1គ្រឿងបានបុកគ្នានិងធ្លាក់ចូលមហាសមុទ្រប៉ាស៊ីហ្វិកនៅភាគនិរតីប្រទេសជប៉ុនកាលពីព្រឹកថ្ងៃប្រហ័ននេះកងកម្លាំងមារីនសហរដ្ឋអាមេរិកបានបញ្ជាក់ថាយន្តហោះចម្បាំង FA-18 ដែលមានអ្នកបើកយន្តហោះ2នាក់និងយន្តហោះដឹកសាំង KC-130 ដែលមានអ្នកជិះ5នាក់បានហោះចេញពីមូលដ្ឋានរបស់ខ្លួននៅក្នុងទីក្រុងអ៊ីវ៉ាគូនីប្រទេសជប៉ុនធ្វើដំណើរក្នុងបេសកកម្មវឹកហាត់ការចាក់សាំងយន្តហោះនៅលើអាកាសនៅថ្ងៃប្រហ័ននេះមហាសន្និបាតអង្គការសហប្រជាជាតិក្រុងនឹងបោះឆ្នោតលើសេចក្តីសម្រេចជាប្រវត្តិសាស្ត្រមួយដែលគាំទ្រដោយសហរដ្ឋអាមេរិកដើម្បីថ្កោលទោសការវាយប្រហារដោយគ្រាប់រ៉ុកកែតរបស់ពួកហាម៉ាស់ទៅលើប្រទេសអ៊ីស្រាអែលនេះគឺជាលើកដំបូងហើយដែលមហាសន្និបាតអង្គការសហប្រជាជាតិបោះឆ្នោតតក្កិននឹងករណីពួកហាម៉ាស់ដែលជាក្រុមសកម្មប្រយុទ្ធគ្រប់គ្រងតំបន់កាហ្សាអ្នកដំណើរពិសេសសហរដ្ឋអាមេរិកទទួលបន្ទុកកិច្ចការប្រទេសអ៊ុយក្រែនលោក Kurt Volker បាននិយាយថាប្រទេសរុស្ស៊ីចាំបាច់ត្រូវដោះលែងអ្នកជិះនាវាទាហានជើងទឹកអ៊ុយក្រែនដែលរុស្ស៊ីបានចាប់ដាក់ឃុំនៅច្រកសមុទ្រ Kerch កាលពីចុងខែវិច្ឆិកាកន្លងទៅនេះនៅត្រឹមថ្ងៃបុណ្យគ្រីស្មាស់កម្មវិធីផ្សាយរបស់ VOA នៅវេលាយប់នេះចប់តែត្រឹមនេះក៏ប៉ុន្តែលោកអ្នកនាងនៅអាចស្ដាប់ឬអានព័ត៌មានរបស់ VOA ឡើងវិញបានតាមរយៈគេហទំព័ររបស់យើងដែលមានអាសយដ្ឋានខ្មែរ .voanews.com ហើយនឹងទស្សនាវីដេអូតាមទំព័រ Facebook ដែលមានអាសយដ្ឋាន facebook.com/voa ខ្មែរ